Ladies and gentlemen, are you welcome for the fifth person growth class? បាទស្វាគមន៍បងប្អូនតើបងប្អូនត្រៀមខ្លួនសម្រាប់ថ្នាក់ទី5បានន័យថាវគ្គទី5របស់យើងហើយនៅ Today we boost our creativity. ថ្ងៃនេះយើងនឹងបង្កើននៅសមត្ថភាពនៃការភាពច្នៃប្រឌិតរបស់យើង I'm sure you know Cambodia has not had any COVID-19 deaths. បាទខ្ញុំប្រកាសថាបងប្អូនដឹងថាស្រុកខ្មែរយើងអត់ទាន់មានអ្នកណាស្លាប់ដោយសារ COVID នៅឡើយទេ But its economy is in a critical and unwell situation. ក៏ប៉ុន្តែបើសិនមើលសេដ្ឋកិច្ចរបស់យើងគឺវាមិនប្រសើរទេ The kingdom's biggest industries, textiles and tourism, យើងឃើញថាឧស្សាហកម្មធំៗនៅក្នុងស្រុករបស់យើងទេសចររោងចក្រ they are so damaged that the World Bank thinks that about 1.7 million jobs are endangered. បាទគឺគាត់អត់ដំណើរការល្អទេដល់រហូតដល់ធនាគារពិភពលោកគាត់បានប្រកាសថាការងារប្រហែលជា 1.7 លានការងារត្រូវបានបាត់បង់ And because of that, it's naming the pandemic the greatest threat to Cambodia's development in the last 30 years of most recent history. ចឹងហើយបានគេឲ្យឈ្មោះថាវាគឺជាការគំរាមកំហែងដ៏ធំបំផុតសម្រាប់ប្រទេសកំពុងអភិវឌ្ឍជាង30ឆ្នាំរបស់យើងដូចជាកម្ពុជាយើងហ្នឹង On the other side, we see Instagrammers that are joyful enjoying Angkor for themselves because it's empty. បាទហើយម្យ៉ាងវិញទៀតយើងឃើញអ្នកផុសនៅលើ Instagram ឬមួយ social media មួយចំនួនគឺគាត់ផុសរូបសប្បាយៗនៅអង្គរវត្តគឺមានតែគាត់ទេគឺទៅលេង But that joy doesn't capture the suffering, and the thousands of jobs depend on that because of tourism that went down 94%. ខណៈពេលដែលពួកគាត់ផុសអាសប្បាយហ្នឹងខណៈពេលហ្នឹងគាត់ភ្លេចគិតថាមានអ្នកមួយចំនួនអត់មានការងារធ្វើដោយសារតែបញ្ហាទេសចរហ្នឹង Right. So I recently read in the Khmer Times in an article បាទថ្មីៗខ្ញុំបានអាននៅក្នុងកាសែតមួយ where the writer was talking to Rit, ដែលអ្នកសរសេរហ្នឹងគាត់បាននិយាយទៅកាន់ប្រុសម្នាក់ឈ្មោះរិទ្ធ a man, and they met outside of Bante Srei បាទ temple. បងរិទ្ធដែលគាត់រស់នៅខាងក្រៅបាទដែលគាត់រស់នៅប្រទេសស្រី And Rit tried to sell foreign language books to non-existing customers actually. បាទគឺគាត់ព្យាយាមលក់សៀវភៅមគ្គុទ្ទេសក៍ទៅកាន់បរទេសខណៈពេលដែលអត់មានបរទេសទៅលេងប្រាសាទហ្នឹង And he miserably asked, well, what should I do? ហើយគាត់ក៏ចាំសួរសំណួរមួយថាធ្វើអីទៀតឥឡូវ So that is a big question. បាទយើងគិតថាវាគឺជាសំណួរមួយដែលធំមែនទែន Sadly, there is no simple answer to that. ហើយយើងក៏ដឹងថាมันមានចម្លើយសម្រាប់សំណួរហ្នឹង And no magic solution either. ហើយក៏มันមានទេវតាណាមកជួយយើងបានដែរពេលហ្នឹង However, there is one resource ក៏ប៉ុន្តែយើងមានធនធានមួយ which businesses will need to survive, and also we as individuals should embrace. ដែលអាជីវកម្មផ្សេងៗដែលគាត់ត្រូវការដំណើរការទៅបានឬហើយក៏ដូចគ្នាជាមួយយើងដើម្បីរកជំនួយមួយហ្នឹងដើម្បីរស់បាន So that is creativity. នោះគឺជាភាពច្នៃប្រឌិត Creativity in the sense of adapting to changing circumstances. បានន័យថាភាពច្នៃប្រឌិតដែលយើងមានដើម្បីសម្របជាមួយនឹងស្ថានភាពឬមួយក៏កលៈទេសៈដែលយើងកំពុងតែជួបរាល់ថ្ងៃហ្នឹង Fortunately, this is a natural resource that Cambodia has in abundance. ហើយវាអ្វីដែលពិសេសទៀតហ្នឹងគឺស្រុកខ្មែរយើងគឺអាចរកបានច្រើនណាស់អាភាពច្នៃប្រឌិតដែលនឹងធ្វើការនេះ We can see it everywhere when going through the country. បាទបើសិនយើងជិះមកក្នុងស្រុកយើងគឺមិនខ្វះទេភាពច្នៃប្រឌិតរបស់ម្នាក់គឺមានច្រើនមែនទេ We can see it in ingenious repairs. ហើយពេលខ្លះយើងឃើញមានកន្លែងហាងគាត់កែច្នៃអីចេះមួយចុះមួយទៅ And also modifications that take place. បាទគឺគាត់ច្នៃផ្សេង Let me make a few examples. Let's see someone that wants to transport as many pipes as possible and put some on the sides of the tuk-tuk. ឥឡូវយើងឃើញមានការភាពច្នៃប្រឌិតមួយគឺគាត់មានម្នាក់ហ្នឹងគាត់ដាក់ពងទីបច្រើនមែនទេនៅលើទុកតែមួយ Or finding a radiator cap, improvise and see how we can withhold the pressure. ឬមួយឡានឬក៏យន្តដាក់ដីហ្នឹងគាត់បាត់អាគម្របធុងទឹករបស់គាត់ចាប់ផ្ដើមកែច្នៃយកឈើយកទៅញក់ដើម្បីផ្ចិតវាវិញ Or maybe on the next image, improvise an electricity plug, even though that might be a little dangerous here. ឬមួយក៏ព្រីភ្លើងអត់មានព្រីទេក៏តែយើងយកស្អីមួយទៅជំនួសដើម្បីដុតឲ្យខ្សែភ្លើងហ្នឹងវាជាប់ទៅនឹងព្រីហ្នឹងដើម្បីឲ្យវាមានភ្លើង Or last but not least, protecting from the intense suns while working outside. ហើយមួយទៀតចុងក្រោយគឺដូចជាយើងធ្វើការនៅហាលក្តៅអញ្ចឹងយើងត្រូវរកវិធីសាស្ត្រណាដើម្បីខ្លួនយើងទទួលបានប្រឡប់បន្តិច Well, in today's class, we explore how creativity can boost our personal growth. អញ្ចឹងថ្ងៃនេះយើងនឹងរៀនថាតើភាព
ច្នៃប្រឌិតហ្នឹងអាចបង្កើននៅការលូតលាស់ជីវិតរបស់យើងតខ្លួនយ៉ាងដូចនេះ So what is creativity? Let's take a យើង closer សួរ look. ថាតើភាពច្នៃប្រឌិតហ្នឹងជាអ្វី So in its broader sense, the creativity is the ability បាទបើសិនយើងមើលទូលំទូលាយទៅគឺភាពច្នៃប្រឌិតគឺជាលទ្ធភាព to find original solutions to an answer. ដែលយើងអាចស្វែងរកនៅដំណោះស្រាយមួយថ្មីស្រឡាងសម្រាប់បញ្ហាអ្វីមួយ Or actually not to an answer, but original solutions to answer problems and challenges. បាទគឺយើងរកអ្វីមួយដែលថ្មីដើម្បីយើងដោះស្រាយនៅបញ្ហាដែលយើងកំពុងជួបប្រទះ And these can arise either at work or in our daily lives. អាចជាបញ្ហារបស់យើងតខ្លួននៅជីវិតរបស់យើងរាល់ថ្ងៃនៅកន្លែងធ្វើការ You know, the creative place is somewhere else where we usually are. ហើយមួយទៀតភាពច្នៃប្រឌិតមួយទៀតគឺនៅកន្លែងដែលយើងនៅស្រាប់ A place we haven't been. ហើយមួយទៀតឬក៏ទៅកន្លែងដែលយើងមិនដែលទៅ Maybe you have to leave the city, I mean, in your thoughts, ប្រហែលជាពេលខ្លះប្រហែលយើងគិតថាយើងនឹងចាក់ចេញពីទីក្រុងមួយនេះ leave the place of your comfort, ចាក់ឆ្ងាយចេញពីកន្លែងដែលយើងធ្លាប់សំណក់សុខស្រួល and go into the wilderness Hay for tự- intuition. បាទទៅកាន់កន្លែងមួយចំនួនដើម្បីយើងធ្វើយើងដើម្បីយើងសមាធិឬក៏យើងធ្វើអីចឹងទៅ So creativity also includes transforming ideas. អញ្ចឹងភាពច្នៃប្រឌិតក៏ជាការគឺជាការដាក់បន្ថែមនៅបំ គឺជាការដាក់នៅគំនិតច្នៃគំនិតដែលយើងមានហ្នឹងយកទៅធ្វើអីមួយផ្សេងទៀតឲ្យប្រសើរ Yeah. So have creativity and turn these ideas, imaginations, or dreams into reality. បាទថាយើងសម័យពីអីមួយឬមកយើងគិតឃើញអីមួយគឺបានយើងយកវាមកហើយយើងធ្វើវាឲ្យចេញជាលទ្ធផល So when you are being creative, អញ្ចឹងនៅពេលដែលយើងចាប់ផ្ដើមទទួលបានភាពច្នៃប្រឌិត you can see some hidden patterns and things we have not seen and how things connect to each គឺយើង other. អាចគិតឃើញអ្វីផ្សេងដែលយើងមិនដែលធ្លាប់គិតឃើញពីមុនហើយយើងចាប់ផ្ដើមយកវាមក And maybe things that are normally they're not related to each other. It doesn't make sense maybe. ហើយបើសិនយើងគិតធម្មតាទៅបើយើងរឿងមួយចំនួនវាអត់តាក់ទងគ្នាសោះ And because of seeing that, you come up with new ideas. ក៏ប៉ុន្តែបើសិនជាយើងមានភាពច្នៃប្រឌិតគឺយើងអាចដឹងថាអូយើងមានគំនិតថ្មីដែលយើងធ្វើម៉េចដើម្បីវាយកមកដាក់ទៅវាស៊ីគ្នាបាទ I think in many cases, we think, well, none of us is really creative. បាទពេលខ្លះយើងគិតថាយើងគ្មានភាពច្នៃប្រឌិតទេនៅក្នុងជីវិតរបស់យើង Maybe we think, well, I'm like a disability. There's not my strength. ហើយជាអូខ្ញុំគ្មានលទ្ធភាពនឹងទៅធ្វើអីឲ្យច្នៃប្រឌិតបានទេវាមិនមែនជាអ្វីដែលខ្ញុំចេះទេ Maybe we fear of failing or getting judged by others. ឬមួយក៏យើងមានអារម្មណ៍ថាយើងខ្លាចនរណាម្នាក់គេចាប់ដើមវិនិច្ឆ័យមកលើយើងនៅពេលដែលយើងធ្វើវា Well, you know, creativity is not about the creative jobs like painting or creating music. ចឹងភាពច្នៃប្រឌិតកន្លែងនេះមិនមែនគ្រាន់តែជាភាពច្នៃប្រឌិតទៅលើដូចជាសិល្បៈឬមួយក៏តន្ត្រីអីមួយទេ So creativity is having the ability to imagine and have original and unusual ideas. គឺភាពច្នៃប្រឌិតគឺជាលទ្ធភាពដែលយើងអាចសម័យដែលយើងអាចដឹងដែលយើងអាចយកវាមកដើម្បីបង្កើតអ្វីមួយដែលថ្មី And it also is a starting point to then develop innovation. ហើយនឹងគឺជាចំណុចចាប់ផ្ដើមដែលយើងអាចយកវាភាពច្នៃប្រឌិតហ្នឹងទៅបង្កើតអ្វីមួយដែលថ្មី It actually is a proven fact that all of us, we have the creativity inside of us. It's just to set it free. បាទគឺតាមពិតទៅយើងម្នាក់ៗគឺមានភាពច្នៃប្រឌិតនៅក្នុងខ្លួនរៀងខ្លួនក៏ប៉ុន្តែយើងត្រូវតែបញ្ចេញវាចេញមក It's all about building our confidence to be creative and have fun also on the way doing that. គឺដូចជាការដែលយើងកសាងភាពក្លាហានរបស់យើងទំនុកចិត្តរបស់យើងដើម្បីបញ្ចេញវាឲ្យបាន And in all of that, it also helps collaborating with others and sharing with others and building it. ហើយដូចគ្នាក៏យើងអាចយកភាពច្នៃប្រឌិតទាំងអស់ហ្នឹងយកមកធ្វើការជាមួយគ្នាហើយកែតម្រូវតម្រង់គ្នាផ្សេងទៀត Did you know that the very first verse of scripture actually describes a creative act? យើងដឹងទេនៅក្នុងគម្ពីរខដំបងឃ្លាដំបងគេបំផុតនៅក្នុងគម្ពីរគឺនិយាយពីភាពច្នៃប្រឌិតហ្នឹងដែរ This is where God created the heavens and earth. គឺមានន័យថាព្រះអង្គម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដី And additionally, in Genesis, the Bible says, ហើយមួយទៀតយើងមើលតទៀតនៅក្នុងគម្ពីរលោកុបាទបានសរសេរថា God created man as an image on his own. គឺព្រះអង្គម្ចាស់បានបង្កើតមនុស្សឲ្យដូចជារូបអង្គទ្រង់ So this can be interpreted that we are also creators as God is. គឺយើងអាចនិយាយម្យ៉ាងទៀតថា
យើងព្រះមិនគឺយើងចឹងដែរ as he created us. គឺព្រះអង្គបង្កើតយើងមកគឺដូចជារូបអង្គទ្រង់ចឹង So we are also creators in the sense of creating relationship, creating arts, creating music. គឺយើងបង្កើតមកឲ្យមានទំនាក់ទំនងបង្កើតមកឲ្យយើងចេះមានសិល្បៈនៅក្នុងខ្លួនមានតន្ត្រីនៅក្នុងខ្លួន Creating cities and many other things that we don't know yet that will come in the future, including inventions. យើងបង្កើតជាតិសាសន៍បង្កើតអ្វីផ្សេងទៀតដែលយើងមិនដែលដឹងថាវានឹងថាយើងនឹងអាចធ្វើបាន So the creative spirit is certainly in us, given by God. គឺយើងដឹងថាអាភាពច្នៃប្រឌិតនឹងវាមាននៅក្នុងខ្លួនយើងស្រាប់ហើយដោយសារព្រះអង្គចាស់ដាក់មកយើង As he created us in his own image. ខណៈពេលដែលយើងបានដឹងពីមុនថាព្រះអង្គម្ចាស់បង្កើតយើងឲ្យដូចជារូបអង្គទ្រង់អញ្ចឹងយើងមានអស់ទៅហើយនៅក្នុងយើង So let's take a little step back. Do you remember last week's class? ឥឡូវយើងមើលទៅក្រោយបន្តិចតើបងប្អូនចាំទេកាលពីថ្នាក់កាលពីសប្តាហ៍មុន We finished it off with a little challenge for you. គឺយើងបញ្ចប់ថ្នាក់របស់យើងដោយមានលំហាត់មួយមានការងារមួយដែលយើងត្រូវធ្វើ So first of all, thank you very much for sharing all these really great and creative pictures, បាទ drawings. ដំបូងអរគុណសម្រាប់ការធ្វើវាហើយផ្ញើប្រកាន់របស់យើង I ask you to fill and change as many of these circles គឺខ្ញុំបាន as possible. គឺខ្ញុំបានប្រាប់អ្នកទាំងអស់គ្នាឲ្យគូររង្វង់20ហើយចាប់ផ្ដើមធ្វើអីមួយនៅលើរង្វង់ហ្នឹងឲ្យចេញជារូបរាងឲ្យច្រើនតាមអាចធ្វើទៅបាន So the aim of the exercise was quantity, not quality. បាទអ្វីដែលយើងឃើញនៅអ្វីដែលយើងចង់បាននៅក្នុងលំហាត់ហ្នឹងគឺយើងចង់បានចំនួនដែលយើងអាចធ្វើបានច្រើនជាជាងលទ្ធផលដែលយើងជាជាងលទ្ធផលដែលយើងទទួលបាន So when you are generating ideas, you balance basically two goals. គឺនៅពេលដែលយើងគិតគឺយើងមានគោលដៅពីរ So on one side we have fluency, that is the speed, and quantity, so how many ideas you can generate. ទីមួយគឺយើងមានភាពស្ទាត់ជំនាញរបស់យើងគឺនិយាយពីល្បឿនមិនថាយើងធ្វើបានលឿនប៉ុណ្ណាហើយយើងធ្វើបានច្រើនប៉ុណ្ណា And then second we have the flexibility. ហើយមួយទៀតគឺការបត់បែនរបស់យើង So how are the ideas different, or are they just variations? តើយើងបត់បែនបានប៉ុណ្ណានៅពេលដែលយើងឃើញថាតើយើងធ្វើអីឲ្យខុសគ្នាបានច្រើនបានយ៉ាងដូចនេះ So let's take a look at all these or some of the really nice images that you submitted. ឥឡូវយើងទៅមើលទាំងអស់គ្នាដែលរូបដែលបងប្អូនយើងមួយចំនួនបានផ្ញើមកតើយ៉ាងម៉េច So maybe all your circles were variations, so they were all emojis but different emojis. ប្រហែលជាវង20ហ្នឹងសុទ្ធតែជា emoji ទាំងអស់យើងឃើញមានរូបខុសៗគ្នាមានអាសបាយមិនសបាយអីច្រើនទៅ Maybe you drew all inside the circle. ឬមួយទៅអ្នកខ្លះទៀតគាត់ព្យាយាមធ្វើអីមួយទៅនៅក្នុងវងហ្នឹងឯង Maybe you connected the circle and created shapes like glasses or a bicycle. ហើយបងប្អូនមួយចំនួនទៀតប្រហែលជាគូភ្ជាប់គ្នាវងហ្នឹងហ៊ានដល់ថ្នាក់ភ្ជាប់វាដើម្បីចេញជាវ៉ែនតាឬមួយក៏ចេញជាស្អីផ្សេងចឹង Or maybe you even try to create one big image that represents or parts of the 20 circles. ឬមួយក៏បងប្អូនយកអំពង20ហ្នឹងភ្ជាប់គ្នាទាំងអស់ហើយបញ្ចេញជារូបអីមួយទៅ But in the end, the goal was to transform as many of them within the 2 minutes. ប៉ុន្តែអ្វីដែលយើងចង់បានគឺក្នុងរយៈពេល2នាទីគឺយើងត្រូវធ្វើឲ្យចេញជាអ្វីមួយឲ្យកាន់តែច្រើនតាមអាចធ្វើបាននៅលើវង20ដែលយើងមានហ្នឹង Or maybe in the images that you see now that you I want to draw this or you did it ហើយ yourself. បងប្អូនឃើញខណៈពេលដែលយើងនិយាយទៅយើងឃើញរូបថាអូខ្ញុំបើសិនជាបានគូរូបនេះប្រហែលជាគាត់បើដែរ Well, it would be interesting to see or hear from you as well how you felt in that situation because we had a time limit. ហើយយើងក៏ចង់ឃើញថាតើបងប្អូនមានអារម្មណ៍ម៉េចនៅក្នុងខណៈពេលហ្នឹងពីព្រោះយើងមានពេលតែ2នាទីទេក្នុងការគូ Maybe you felt, only 1 minute left, what else should I draw? ហើយខ្ញុំពូមើលមកអូសោះតែ1នាទីទេធ្វើអីទៀតមានអារម្មណ៍ថាស្មុគស្មាញនឹងតែគូអីឲ្យចេញអីទេ I felt that running out of ideas, what else should I draw? Good Maybe draw it nicer. កប់យោបល់អស់មិនដឹងគូអីទៀតថាត្រូវធ្វើអីទុកអីទេ Did it maybe think like, oh no, I can't draw this, it doesn't make sense. ឬមួយក៏អ្នកខ្លះទៀតគិតថាគូរូបនេះដូចជាមិនកើតទេមើលទៅដូចមិនយល់ Or even what would others think if I draw this? ឬមួយក៏ថាតើអ្នកផ្សេងទៀតនឹងគិតម៉េចបើសិនជាគាត់ឃើញរូបដែលខ្ញុំគូហ្នឹង So the idea behind these 20 circles គឺអ្វីដែលយើងមើលឃើញនៅក្នុងរង្វង់20នេះ was to stop you from self-censoring. គឺយើងអាចឃើញថាយើងអាចបញ្ឈប់ការវិនិច្ឆ័យខ្លួនយើងបាន You know, when you go for quantity, so as many as possible in a certain amount of time, ទៅពេលខ្លះយើងចង់បានឲ្យច្រើនតាមដែលយើងអាចធ្វើបាន there is just no time to think about bad ideas. អញ្ចឹងបើសិនយើងគិតទៅលើចំនួនថាយើងចង់បានច្រើនយើងអត់មានពេលគិតថាវាល្អមិនល្អនេះគឺធ្វើយកបណ្ដោយ You can change and edit
these ideas later, and this is where they flourish and develop. បាទនៅពេលដែលបងប្អូនធ្វើអញ្ចឹងគឺយើងអាចដល់ពេលដែលចប់ហើយយើងអាចមកវិញយើងអាចកែយើងអាចធ្វើតម្រូវដើម្បីឲ្យល្អប្រសើរហ្នឹងគឺជាកន្លែងដែលភាពច្នៃប្រឌិតអាចចេញមក So this one was just generate as many as possible, just quickly, no thinking, just do it. បាទ2នាទីហ្នឹងគូចេញស្អីក៏បានដែរឲ្យតែបានច្រើន On the other side, you want to maybe become aware of self-imposed rules. ហើយអ្នកមួយចំនួនទៀតគាត់គិតច្រើនពីខ្លួនគាត់ក៏អត់សូវហ៊ានគូទេ Or maybe blockers that get in your way of your creative thinking. ឬមួយក៏មានអ្វីមួយមកបាំងយើងមិនឲ្យយើងហ៊ានបញ្ចេញគំនិតច្នៃប្រឌិតរបស់យើងហ្នឹង So maybe during that exercise you thought, well, I cannot draw outside of the circle. ប្រហែលជាបងប្អូនមួយចំនួននៅពេលដែលកំពុងធ្វើលំហាត់ហ្នឹងគិតថាគេឲ្យគូវងក្នុងវងប្រហែលជាគេមកឲ្យគូខាងក្រៅទៀតហ្នឹង Or maybe you thought, well, I cannot connect them. ហើយគិតថាគេមិនឲ្យចេញក្រៅគេមិនឲ្យគូវងជាប់គ្នា Or that also you thought that I cannot discuss it with someone else before drawing it. ហើយមួយទៀតគឺយើងមិនបានទៅឲ្យទៅពិភាក្សាជាមួយអ្នកផ្សេងទៀតមុនពេលដែលយើងគូចាប់ឡើងគូដែរ And also you didn't have time to prepare, you just started right away. ហើយក៏យើងអត់មានពេលដើម្បីរៀបចំខ្លួនទុកជាមុនណាគឺក៏ឃើញលំហាត់ភ្លាមដាក់ម៉ោងនាទីខណ្ឌភ្លាមធ្វើបុក So I hope by this exercise you became a little more aware of, because I didn't tell you and didn't give these limitations. បាទខ្ញុំពីព្រោះហើយនៅពេលដែលយើងដាក់លំហាត់នេះទៅឲ្យបងប្អូនគឺយើងអត់បានដាក់កម្រិតដល់បងប្អូនទេ So it can help you to be more aware of how you probably limit yourself or limit your creativity. ក៏តែបងប្អូនខ្លួនឯងទេដែលព្យាយាមកំណត់ខ្លួនឯង Well, in the end, I hope you also had some fun doing these drawings. បាទហើយខ្ញុំក៏សង្ឃឹមថាបងប្អូនមានភាពសប្បាយរីករាយក្នុងការគូររូបទាំងអស់នឹងមើលទៅសប្បាយ And maybe also sharing with friends and then seeing what they drew. ហើយយើងក៏អាចប្រហែលជាបានទៅចែកចាយជាមួយនឹងមិត្តភក្តិរបស់យើងហើយយើងក៏ទៅមើលថាតើគាត់បានគូរអីដែរ Alright, so one thing you probably heard a lot in regard to creativity is អូខេមួយចំណុចដែលបងប្អូនតែងតែឮច្រើននៅពេលដែលយើងគិតទៅដល់គំនិតច្នៃប្រឌិត thinking outside of the box. មានថាយើងគិតចេញក្រៅប្រអប់ប៉ុន្តែគិតឲ្យហួស So for that, let's play another little game. ឥឡូវដើម្បីឲ្យយល់ច្បាស់យើងនឹងលេងល្បែងកំសាន្តទូចមួយ Don't worry, very through. បាច់ភ័យបាច់ខ្វល់ច្រើនទេស្រួល So I will start the sentence and you think of the word that finishes. បាទខ្ញុំនឹងចាប់ផ្ដើមប្រយោគមួយហើយបងប្អូនគិតថាតើត្រូវបញ្ចប់ប្រយោគហ្នឹងដោយអ្វី Yeah, think of the word that to finish the sentence, and then you can write it in the comments of the video. បាទនៅពេលដែលបងប្អូនគ្រាន់តែឮប្រយោគហ្នឹងហើយបញ្ចប់ប្រយោគហ្នឹងសរសេរនៅក្នុង comment បាទ So very easy. Are you ready? ស្រួលទេត្រៀមខ្លួនទេ Alright, first sentence is, an example of a car is. ទី1គំរូរថយន្ត2 An example of a car is. គំរូរថយន្ត2 So,ពីណា see comments? សេមក comment Good rating? ពេញ Alright, ប្រយោគ okay. បញ្ចប់ប្រយោគ So, it could be Honda, for example, it could be Ford, maybe Lexus. បងមួយចំនួនណាគំរូរថយន្តពីក្រុមហ៊ុន Honda ក្រុមហ៊ុន Ford ក្រុមហ៊ុនផ្សេងពី Lexus អីណាច្រើន Maybe another brand or a specific car. ឬមួយក៏ឡានអីមួយជាក់លាក់រថយន្តណាមួយជាក់លាក់ We're halfway through the game. I have a second sentence for you. បាទមានប្រយោគទី2សម្រាប់បងប្អូន Same. I read to you, and you think of the first word and write it down in the comments. ខ្ញុំអានហើយបងប្អូនបញ្ចប់ប្រយោគ Ready to go? ត្រៀមខ្លួនហើយ Alright. So, the car is an example of. រថយន្តគឺជាគំរូនៃអីគេ Right. The car is an example of. រថយន្តជាគំរូនៃអីគេ So, how is this sentence different from the first one? បាទតើប្រយោគទី2នេះខុសគ្នាពីទី1យ៉ាងម៉េច So, you could finish the sentence with like pollution. បងប្អូនអាចបញ្ចប់ប្រយោគថារថយន្តគឺជាគំរូនៃភាពនៃការបំពុលបរិយាកាស The car is an example of pollution or status or comfort or luxury. ឬមួយក៏ភាពមានបានភាពហឺហា Maybe skills are also a lot of tax they have to pay because they're expensive in Cambodia. ឬមួយក៏ជំនាញឬមួយក៏ពន្ធដែលយើងត្រូវបង់រថយន្តមួយចំនួនទៀតបង់ពន្ធថ្លៃណាស់ So if we compare the two sentences, in the first sentence you can make mistakes. បាទបើសិនយើងមើលនៅលើទាំងពីរប្រយោគហ្នឹងប្រយោគទី1យើងអាចពេលខ្លះយើងអាចខុសយើងអាចធ្វើខុស You can maybe come up with a company that doesn't produce cars, ហើយ right? So ជា it would make បងប្អូន sense. គិតទៅដល់ក្រុមហ៊ុនដែលគាត់មិនធ្វើឡានផង I'd say there's pretty much no creativity to finish that sentence, or it's very, very limited. បាទគឺមានន័យថាយើងមិនចាំបាច់ភាពច្នៃប្រឌិតដើម្បីទៅ
ទៅបញ្ចប់ប្រយោគហ្នឹងឲ្យខ្លាំងណាស់ទេ But the second sentence on the other side is completely different. ប៉ុន្តែប្រយោគទី2គឺមើលទៅគឺខុសគ្នាឆ្ងាយមែនទេ You can finish it in so many different ways. គឺបងប្អូនអាចបញ្ចប់ប្រយោគហ្នឹងនៅក្នុងវិធីផ្សេងទៀត So creativity is actually unlimited in the second អញ្ example. ចឹងភាពច្នៃប្រឌិតគឺច្រើនហើយបងប្អូនមិនអាចដឹងថាមានអីខ្លះទេ And there's also no mistakes because you can be creative and see well how you want to finish it if you feel different. ហើយវាក៏គ្មានកំហុសអីដែរនៅពេលដែលយើងមានភាពច្នៃប្រឌិតរបស់យើងពីព្រោះយើងព្យាយាមរកអីដែលថ្មី So if I go back to the sentence that's saying thinking outside of the box, ហើយបើសិនខ្ញុំបកទៅប្រយោគខាងក្រោយវិញដែលយើងគិតក្រៅប្រអប់ហ្នឹង I would say and compare that boxes are to thinking what bricks are to building. អ្វីដែលខ្ញុំអាចនិយាយបានគឺប្រអប់គឺជាការគិតថាតើត្រូវយកដុំឥដ្ឋមួយណាដើម្បីមកសាងសង់អ្វីមួយ You can simply not think without these boxes. ពេលខ្លះបើសិនយើងអត់នៅក្នុងប្រអប់នេះទេយើងរត់នៅគិតអត់ឃើញទេ And you know that in creative thinking, the choice of a new box គឺនៅពេលដែលយើងពេលខ្លះយើងអាចគិតនៅគំនិតច្នៃប្រឌិតយើងទៅរកប្រអប់ថ្មី can be way more important than stepping out of an existing one. គឺវាអាចសំខាន់ជាងយើងនៅក្នុងប្រអប់ដដែលហ្នឹង So let me make a little example to visualize what this could mean, these boxes. ឥឡូវយើងឧទាហរណ៍ដើម្បីយល់បន្ថែមទៀតបើសិនជាអត់ទាន់យល់ Invention of the light bulb, for example. បាទបើសិនជាបងប្អូនមើលទៅការបង្កើតអំពូលភ្លើងឧទាហរណ៍ Can you hold this for me, Yes. please? Thank you. There were many other people who invited light. គឺយើងមុននឹងកើតអំពូលយើងឃើញមានមនុស្សជាច្រើនក៏ព្យាយាមបង្កើតអ្វីមួយដើម្បីឲ្យមានពន្លឺ For example, they invented wax candles គឺគាត់ព្យាយាមបង្កើតទៀន or oil lamps. ឬមួយក៏ចង្គៀងប្រេងកាត But all of these inventions had one thing in common. ក៏ប៉ុន្តែយើងឃើញថានៅពេលដែលគាត់បង្កើតរបស់ទាំងពីរហ្នឹងគឺមានរឿងមួយដែលដូចគ្នា They all burned something to produce light. គឺត្រូវតែដុតស្អីមួយដើម្បីឲ្យភ្លឺ And then came Edison. ក៏នៅពេលនោះ Edison គាត់មក And he changed his assumption, changed his box. គឺគាត់បានចាប់ផ្ដើមផ្លាស់ប្ដូរនៅប្រអប់របស់គាត់ឬក៏ចាប់ផ្ដើមផ្លាស់ប្ដូរការគិតរបស់គាត់ And he said, I want to create light without burning something. គាត់ថាខ្ញុំចង់បង្កើតពន្លឺដែរក៏ប៉ុន្តែពន្លឺហ្នឹងមិនចាំបាច់តទៅដុតអីទេមិនភ្លឺ So with that new box, គឺប្រអប់ថ្មីដែលគាត់ទៅហ្នឹង not burning something, the light bulb could be invented. គឺខណៈពេលដែលមិនចាំបាច់ដុតអីដើម្បីមានឲ្យវាមានពន្លឺដែរនោះគឺគាត់បង្កើតនេះអំពូល Let me take you to another example. A more recent one. ថ្មីនេះ So if we look at the development of this discovery class for personal growth, បាទបើសិនជាយើងមើលនៅក្នុងការបង្កើតឋានៈគំនិតឆ្លាតវៃនេះ my original box was បាទប្រអប់ដើមរបស់ខ្ញុំគឺ to create an online class instead of a physical class session because of COVID-19. បាទបង្កើតឋានៈដែលយើងឲ្យរៀននៅលើអនឡាញបានដោយសារតែយើងមាន COVID. So then my new box became like an online class where I share one major idea per session. គឺក៏បន្តមកទៀតខ្ញុំនឹកឃើញគំនិតថ្មីថាយើងនឹងបង្កើតឋានៈមួយដើម្បីឋានៈមួយគឺមានគំនិតមួយដែលយើងអាចយកទៅរៀនបាន So with that in mind, I came up with other different creative ideas like the drawing intro videos. គឺនៅពេលហ្នឹងគំនិតឆ្នៃប្រឌិតរបស់ខ្ញុំចាប់ដើមមករហូតដល់ខ្ញុំធ្វើវីដេអូ intro ដែលមានការគូ To choose the different topics that build on each other. ហើយមានប្រធានបទផ្សេងដើម្បីដែលវាតាក់ទងជាមួយគ្នា That we can connect and enrich each other, yeah. ដែលយើងអាចយកទៅហើយយើងអាចរៀនបាន To find games and try to be a little in connection with you watching this video that you have to do something and can បែង do. កំសាន្តឬមួយក៏ធ្វើអីមួយដើម្បីឲ្យបងប្អូនមើលវីដេអូហ្នឹងគឺមានយើងអាចទំនាក់ទំនងគ្នាបានល្អ And also have exercises that you can practice on yourself. ហើយក៏មានលំហាត់មកយើងទៅផ្ទះមើលហើយអនុវត្តឡើងវិញ And always close with a question. ហើយតែងតែមេរៀនរបស់យើងតែងតែបញ្ចប់ដោយសំណួរ So there's a little explanation from the book called Perspectives in Creativity. បាទមានការបកស្រាយមួយនៅក្នុងសៀវភៅទស្សនវិស័យនៅក្នុងការច្នៃប្រឌិត From Tyler and Gretzel that I like to ពី share. Taylor ហើយនិង Gretzel ដែលខ្ញុំចូលចិត្ត They describe the function of thinking គឺគាត់បានបកស្រាយថាមុខងារនៃការគិត
It's not mainly solving an actual problem, មិនមែនគ្រាន់តែយកមកដោះស្រាយតែបញ្ហាទេ but it's going into deeper questions. ក៏ប៉ុន្តែបានរុករកចូលបានរុករកហើយចូលទៅក្នុងសំណួរដែលគេសួរមួយហ្នឹងឲ្យបានកាន់តែស៊ីជម្រៅថែមទៀត You know, often in great discoveries, the most important thing គឺយើងដឹងថានៅក្នុងរបបគំហើញមួយដ៏អស្ចារ្យគឺតែងតែឃើញថា is that a certain question is found. អ្វីដែលសំខាន់នោះគឺសំណួរដែលត្រឹមត្រូវហ្នឹងគេចេះសួរ And discovering that productive question ហើយសំណួរដែលសួរទៅបានផលប្រយោជន៍ហ្នឹង is often way more important គឺវាតែងតែសំខាន់ជាង and often a greater achievement actually ហើយការដែលយើងធ្វើអ្វីមួយបានល្អប្រសើរខ្លាំង than finding the answer to a set question. គឺមានន័យថាយើងគឺជាការស្វែងរកចម្លើយដែលត្រឹមត្រូវសម្រាប់សំណួរដែលគេបានសួរ So this is why asking questions and asking the right questions is so important. ចឹងហើយបានជាការសួរសំណួរហើយសួរសំណួរដែលត្រឹមត្រូវគឺវាសំខាន់ And you know what, believe it or not, ហើយបងប្អូនជឿឬក៏មិនជឿ there's one more topic coming in from a previous class. បាទគឺយើងមានអាមេរៀនមួយដែលយើងបានរៀនកាលពីប្រហែលសប្តាហ៍មុន No vulnerability, no creativity. បើសិនយើងអត់ដែលបង្កើតកំហុសទេយើងអត់ដែលមានការច្នៃប្រឌិតទេ Because allowing yourself to be creative can also mean like, well, you give yourself up to vulnerability. បើន័យថាបើសិនជាយើងធ្វើខ្លួនយើងឲ្យមានភាពច្នៃប្រឌិតកាន់តែច្រើនឡើងពេលនោះកំហុសក៏អាចកើតមានឡើងច្រើនដែរមកលើយើង Alright, so let's take another look how creativity can be a starting point to innovation. តើឥឡូវយើងមើលថាតើភាពច្នៃប្រឌិតការគិតច្នៃប្រឌិតអាចជាចំណុចចាប់ផ្ដើមនៃការបង្កើតអ្វីមួយដែលថ្មីដោយរបៀបណា So when creativity is positively encouraged, surprising new solutions can emerge from that. គឺនៅពេលដែលភាពច្នៃប្រឌិតគឺវាមាននៅក្នុងខ្លួនយើងគឺយើងអាចបង្កើតនៅចម្លើយឬមួយក៏បង្កើតនៅដំណោះស្រាយដែលអាចយកមករួមបញ្ចូលជាមួយអ្នកផ្សេងបាន And working in a team and collaborating can encourage everyone. ហើយយើងធ្វើវាហើយយើងបញ្ចេញមកនៅក្នុងក្រុមហើយយើងធ្វើជាមួយគ្នានៅក្នុងក្រុមហើយនឹងអ្នកដទៃផ្សេងទៀត So this also applies to your personal life. This is not just work. មិនតែកន្លែងការងារទេជាមួយគ្នាដែរយើងអាចដាក់វានៅក្នុងជីវិតរបស់យើងដែរ This is where you can make a difference and encourage your surrounding. គឺយើងអាចធ្វើវានៅក្នុងជីវិតតខ្លួនរបស់យើងលើកទឹកចិត្តអ្នកដែលនៅជុំវិញខ្លួនយើង Encourage them to be creative and then លើកទឹកចិត្តពួកគាត់ឲ្យមានភាពច្នៃប្រឌិតហើយបន្តមកទៀត you share your experience. You share it with them. យើងចាប់ផ្ដើមចែករំលែកបទពិសោធន៍របស់យើងដែលយើងធ្លាប់មាន How did you try to be creative and how does it influence your life? ថាតើយើងព្យាយាមបង្កើតភាពច្នៃប្រឌិតបានយ៉ាងដូចម្តេចហើយថាតើវានឹងជំរុញដល់ការរស់នៅរបស់យើងយ៉ាងដូចម្តេចដែរ So if you tried this before, maybe you went through kind of a creative process that looks like ចឹង this. បើសិនជាបងប្អូនធ្លាប់ធ្វើវាពីមុនប្រហែលជាបងប្អូនមានស្ថិតនៅក្នុងដំណាក់កាលមួយយ៉ាងដូចចេះ First you have an idea that, oh, this is awesome. នៅពេលដែលយើងគិតតែឃើញអីមួយដែលថ្មីភ្លាមថាអូលយមែនទេ Like the first emoji you celebrate, so, oh yes, that's it. គេយើងឃើញ emoji ទី1គឺគាត់អបអរ But as you think about it, you go to the second and the third one, it's like, oh, this is tricky, or maybe this is even crap. Doesn't make sense. ហើយប្រហែលជាយើងគិតកាន់តែជ្រៅទៅណាអានេះប្រហែលជាដូចជាមិនស្រួលទេហើយមើលទៅមិនកើតទេដឹង Does it even go this far? You said, oh no, it's not good for me even. I'm not good. Doubting yourself. ចាប់ដើមទៅវិញទៀតអត់ល្អទេអត់ល្អសម្រាប់ខ្ញុំមើលទៅគឺអត់កើតទេធ្វើមិនកើត But then going up said, you know what? I think this is not this bad. ក៏តែគិតឲ្យកាន់តែជ្រៅតាមទៀតគេថាមើលទៅដូចជាមិនអីទេ And then you go back to, hey, this is awesome. I think this is a brilliant ធ្វើ idea. បានចាប់ដើមធ្វើតិចចាប់ដើមឡើងទៅអូអស្ចារ្យលយមែនទេ Yeah, so how about we would just skip these few things in the middle ចុះបើសិនជាយើងរំលងអា emoji ទី2ទី3ហ្នឹង and get rid of that self-doubt. គឺយើងដកចេញអ្វីដែលបង្ខាំងខ្លួនយើងដែលយើងធ្វើយើងសង្ស័យខ្លួនឯងថាយើងធ្វើមិនកើតហ្នឹង So I think for many of us, when we have an idea, ខ្ញុំគិតថាយើងភាគច្រើននៅពេលដែលយើងមានគំនិតអីមួយ we don't bother to try. គឺយើងពេលខ្លះព្យាយាមយើងអត់ចង់សាកល្បង But you know what? I have some good news for you. ក៏ប៉ុន្តែខ្ញុំមានដំណឹងល្អសម្រាប់បងប្អូន You're not going to be judged by your bad ideas. បាទបងប្អូននឹងគ្មាននរណាមកវិនិច្ឆ័យគំនិតរបស់យើងទេ A lot of people think they will, but អ្នកមួយចំនួនគាត់គិតថាមើលទៅវាដូចមិនកើតទេមើលទៅ you know, if you ask
people about what their ideas is, or their idea is, what their big ideas are they had before. គឺបើសិនជាបងប្អូនទៅសួរគាត់អ្នកសួរអ្នកមួយចំនួនគាត់ថាគាត់មានគំនិតច្នៃប្រឌិតថ្មីធំក៏ប៉ុន្តែវាមិនថ្មីទេគាត់មានហើយតាំងពីមុនរួចហើយ What would be their most important suggestion? តើអ្វីដែលជាការឲ្យដំបូន្មានឬមួយក៏អ្វីជាដែលសំខាន់ 85% of people they stay silent. They don't say anything. សួរថាមានអីឲ្យយោបល់ឲ្យខ្ញុំអត់ប្រហែលជា 85% គាត់អត់និយាយអត់មានអីនិយាយ Instead of speaking up, បាទអត់និយាយទេគឺស្ងាត់ឈឹង because they are afraid and they may be embarrassed of themselves and maybe they look stupid by sharing it. ដោយសារគាត់ខ្លាចខ្មាស់គេខ្លាចបាក់មុខ So what does that feel like? អញ្ចឹងតើមានអារម្មណ៍មិនដែរ Remember to stepping up in the arena? គឺយើងចាំទេមេរៀនពីមុនដែលយើងចូលរិញ So this could be a moment. បាទហ្នឹងអាចជាពេលវេលាសម្រាប់បងប្អូន A moment for you to share something, an idea, even though you feel like, oh, what do the other think? This might be stupid. ពេលបងប្អូនចាប់ផ្ដើមឈានជើងទៅមុខហើយចែករំលែកពីគំនិតច្នៃប្រឌិតរបស់យើងហើយមិនចាំបាច់ខ្វល់ពីអ្នក Just ដ do ទៃ it, take the risk and see what results in. ធ្វើវាហើយចាំមើលលទ្ធផលដែលវាទទួលបានយ៉ាងម៉េច So, but for most of us, if we want to be original and creative, បាទសម្រាប់ពួកយើងភាគច្រើនបើសិនជាយើងចង់ធ្វើជាអ្នកដែលមានគំនិតថ្មីស្រឡាងមែនទែន we have to generate ideas. គឺយើងត្រូវតែធ្វើការគិត So imagine yourself, we have to probably have a lot of bad ideas in order to have a few good ones. ប្រហែលជាយើងគិតមើលប្រហែលជាយើងមុននឹងគិតបានអាល្អមួយប្រហែលជាគំនិតអាមិនល្អច្រើនមែនទែន Yeah. So a research at the University of South California in the States, United States, បាទអ្នកស្រាវជ្រាវនៅក្នុងសាកលវិទ្យាល័យមួយនៅ California នៅអាមេរិក they researched teenagers who were using social media while doing their homework or being together with other friends. គឺគាត់បានធ្វើការសិក្សាស្រាវជ្រាវទៅលើយុវវ័យដែលគាត់កំពុងធ្វើ homework ធ្វើលំហាត់ផ្ទះរបស់គាត់ជាមួយគ្នាគាត់ធ្វើលំហាត់ផងគាត់មើលបណ្ដាញសង្គមផង And they found out that these teenagers, after 2 years of doing that, ហើយគេបានស្វែងរកឃើញថាក្មេងៗទាំងអស់ហ្នឹងបន្ទាប់ពី2ឆ្នាំ they became less creative, គាត់បាត់បង់ភាពច្នៃប្រឌិតនឹងគាត់បន្តិច less imaginative about their own future and development, គាត់ភ្លេចគិតអំពីអនាគតរបស់គាត់ and also less proactive about solving social problems around them. ហើយគាត់ភាពដែលគាត់គំនិតដែលគាត់អាចយកទៅដោះស្រាយបញ្ហាដែលនៅជុំវិញខ្លួនគាត់បានហ្នឹងគឺវាមានតិចមែនទេគាត់គិតបានតិច And I'm sure that you would agree that we need our generation right now. ហើយខ្ញុំប្រកាសថាបងប្អូនច្បាស់ជាយកដឹងថាក្មេងៗទាំងអស់ហ្នឹងយុវវ័យទាំងអស់ហ្នឹងគឺជាអ្នកដែលស្នង And also need you ហើយក៏ដូចគ្នាបងប្អូនក៏ដូចគ្នា to be able to focus on problems around us គឺដែលយើងមើលនៅលើអ្វីដែលកើតឡើងនៅជុំវិញខ្លួនយើង and come up with ideas, creative ideas to resolve them. ហើយយើងមានបង្កើននូវភាពច្នៃប្រឌិតរបស់យើងដើម្បីបញ្ចេញជាលទ្ធផលដើម្បីយកទៅដោះស្រាយអាការទាំងអស់ហ្នឹង You know what? When many of us think about innovation, maybe you think of like Einstein having this aha moment. It just happened. ហើយបើសិនយើងគិតពីការបង្កើតអ្វីមួយដែលថ្មីហើយយើងគិតអំពី Einstein គាត់គិតថាគាត់គ្រាន់តែថាអូគាត់គ្រាន់តែនឹកឃើញវាកើតភ្លឹប But I think we can agree, and we all know that this is a myth. This is not what normally happens. គឺបើសិនយើងមើលមែនតើវាមិនមែនគ្រាន់តែគិតវាកើតដូចតែយើងគិតនោះទេ It's about awareness and also feeling and recognizing what is happening around you. គឺជាការដែលយើងរៀបចំការដែលយើងដឹងថាមើលហើយកត់សម្គាល់ថាអ្វីដែលកើតនៅជុំវិញគឺមិនខ្លួនយើងគឺយើងប្រុងប្រៀបខ្លួន Feel the situation that you are in. គឺយើងដឹងមានអារម្មណ៍ទៅលើនៅលើស្ថានភាពដែលនៅជុំវិញខ្លួនយើង And what is happening around you and maybe capture these moments. ហើយអ្វីដែលកើតនៅជុំវិញខ្លួនយើងហើយអ្វីដែលយើងឃើញពេលមួយដែលយើងអាចគិតថាអូពេលហ្នឹងជាពេលល្អ Because in most of the cases, innovation is not about solo genius, so one person having the idea. ហើយភាពច្នៃប្រឌិតក៏មិនមែនកើតឡើងដោយសារតែមានអ្នកបកកែអ្នកខ្លាំងតែម្នាក់ទេ It's about collective genius. គឺមានន័យថាអ្នកដែលល្អអ្នកដែលពូកែអ្នកដែលសម្បូរគំនិតហ្នឹងគេប្រជុំគ្នា Let's think about for a minute. Can you remember that Pixar trailer that we saw in the first class? ខ្ញុំចាំកាលពីថ្នាក់មុនដំបូងយើងបានឃើញពីរឿងមួយវីដេអូមួយ About emotional intelligence, the little
people fighting over our emotions in our head. ការគ្រប់គ្រងអារម្មណ៍របស់យើងមានអ្នកតួអង្គអារម្មណ៍ជាច្រើន Funny, looks creative, right? យើងមើលទៅល្អ But this is not solo genius. It takes about 250 people working for 4 to 5 years to create such a movie. គឺយើងបើយើងមើលទៅយើងថាមិនធ្វើតែម្នាក់ឯងបានទេក៏ប៉ុន្តែរឿងនឹងមួយគឺត្រូវការមនុស្សប្រហែលជា250នាក់ធ្វើការ3 4 5ឆ្នាំដើម្បីឲ្យបានចេញជារឿងនឹងមួយ So innovation is a journey. គឺថាការបង្កើតអ្វីដែលថ្មីគឺជាដំណើរ It's a type of collaborative problem solving. ហើយវាក៏ជាប្រភេទមួយនៅក្នុងការដោះស្រាយបញ្ហារួមគ្នាដែរ Usually among people with different views and different skills. ហើយជាធម្មតាអ្នកដែលជុំគ្នាហ្នឹងគឺគាត់មានការមើលឃើញខុសៗគ្នា And different experience. ជំនាញខុសគ្នាបទពិសោធន៍ខុសគ្នា And if you consider yourself a leader, ហើយមួយទៀតបើសិនជាបងប្អូនគិតថាបងប្អូនគឺជាអ្នកដឹកនាំអីមួយ I think it is our role to set the stage for others to be creative. គឺវាជាតួនាទីរបស់យើងដែលយើងបង្កើតឲ្យឃើញភាពច្នៃប្រឌិត And not us as leaders to mainly perform on that stage, but set the stage. ដោយមិនមែនយើងជាអ្នកដឹកនាំម្នាក់ឯងនេះយើងទៅធ្វើតែម្នាក់ឯងឲ្យចេញអ្វីមួយដែលថ្មីទេគឺយើងត្រូវការធ្វើជាមួយ team ជាមួយក្រុម So, as you know, in these classes, at some point, it's time to get practical. ហើយយើងដឹងណាពេលដែលរៀនមេរៀនជាមួយពួកយើងគឺយើងដល់ពេលមួយដែលយើងត្រូវមើលឲ្យយកទៅអនុវត្ត Some exercises that you can take away and practice creativity at home. មានលំហាត់មួយចំនួនមានរឿងមួយចំនួនដែលយើងយកទៅហើយគិតហើយសិក្សាឡើងវិញខ្លួនឯងនៅផ្ទះ So let's take a look at the first one. ឥឡូវយើងមើលទៅទី Mind map. I'm sure you heard about this 1 ការប្រ before. មូលផ្ដុំគំនិតអង់គ្លេសថា mind map ប្រហែលជាបងប្អូនមួយចំនួនធ្លាប់ឮអាហ្នឹង You write a first thought or theme or idea in the middle on a paper, on a flip chart. គិតឃើញគំនិតអីមួយមកចាប់ដើមសរសេរចុះនៅលើกระดาษអីមួយនៅលើឬមួយក៏នៅលើกระดาษខៀនឬក៏នៅកន្លែងណាចឹងឲ្យយើងសរសេរបាន Or just on a big window, also works. ឬមួយក៏នៅលើប្អួយ So, and then you ask, well, what else connects to that? Write that everything that connects and ហើយ sign out. យើងចាប់ដើមនឹកឃើញគំនិតមួយហើយយើងចាប់ដើមគិតទៀតថាតើមានស្អីខ្លះដែលតាក់ទងគ្នាជាមួយនឹងគំនិតមួយហ្នឹងដែលវាយកមក If it doesn't feel right, do it anyway. ហើយទោះបីជាមើលទៅវាមិនមានអារម្មណ៍ថាវាត្រូវល្អទេក៏នៅតែធ្វើវាតទៀតទៅ It happens to everyone that maybe something doesn't make less sense, but it's part of the idea is finding them. វាកើតឡើងសម្រាប់គ្រប់គ្នាពេលខ្លះយើងមើលទៅរឿងនោះវាមិនសមនឹងកើតឡើងវាមិនសមនឹងធ្វើកម្មតែយើងធ្វើវាទៅ And as we heard before, in this mind map, it's about gathering as many ideas as possible. ដូចយើងឮពីមុនហើយអាការប្រមូលផ្ដុំគំនិតហ្នឹងគឺជាពេលមួយដែលយើងដាក់នៅគំនិតដែលយើងគិតឃើញផ្សេងច្រើនមកនៅលើ Not defining them in detail. ហើយយើងអត់ទាន់បានយកវាទៅបំបែកឲ្យវាជាក់លាក់ណាមួយទេ So in the example video we see, ហើយនៅក្នុងវីដេអូយើងឃើញថា this is from when my team and I we sat down trying to reinvent the way we work here for IT. ហើយក្រុមរបស់ខ្ញុំហើយនឹងបានចាប់ផ្ដើមអង្គុយគ្នាដើម្បីរកមើលវិធីដើម្បីធ្វើយ៉ាងម៉េចឲ្យ IT នៅកន្លែងហ្នឹងវាមានអីថ្មី And visualizing helped us a lot to be creative and generate new ideas and also see connections. ហើយនៅពេលដែលយើងឃើញអ្វីដោយផ្ទាល់គឺវាធ្វើឲ្យយើងងាយស្រួលនៅក្នុងការរៀបចំ So the second exercise, ហើយលំហាត់ទី the next time you take out your phone 2នៅពេលដែលបងប្អូនចង់ដកទូរស័ព្ទចេញមក and here in brackets you remember the study that I just mentioned about the teenagers. បាទបងចប់តិចមកទៅយើងបាននិយាយពីការសិក្សាស្រាវជ្រាវរបស់សាកលវិទ្យាល័យមួយហ្នឹង So next time you take out your phone, នៅពេលដែលយើងដកទូរស័ព្ទចេញមក think and decide what you want to do with it. បងប្អូនគិតថាតើចង់ធ្វើអីមួយទូរស័ព្ទហ្នឹង Is it the technology, basically, let's say Instagram or Facebook, that tell you what to do? យើងអាចដកមកយើងគេថាតើបច្ចេកវិទ្យាឬមួយក៏ Instagram ឬក៏ Facebook ជាអ្នកប្រាប់យើងឲ្យធ្វើអីមួយ So basically, they decide for you what you will do. បើសិនយើងមើលពេលខ្លះពួកហ្នឹងវាសម្រេចចិត្តឲ្យយើង Or you ask yourself, well, what am I really looking for when taking out the ឬមួយ phone? ក៏សួរខ្លួនឯងថាដកទូរស័ព្ទចេញមកនឹងយកមកធ្វើអី You know, because if, for example, it's checking mail, let's do that. Get it done. ដកទូរស័ព្ទមកមើល mail មើលស្អីទៅ But you know, if it's to distract yourself, ក៏ប៉ុន្តែបើសិនយើងដកមកវាជាអ្វីមួយដែលរំខានយើង from really doing the hard work, ពីការធ្វើការងារមួយដែលយើងកំពុងធ្វើខំប្រឹងធ្វើ the hard work that comes with a deeper thinking, គឺបើវារំខានយើងមិនឲ្យធ្វើអាការរៀងប្រឹងប្រែងធ្វើនៅឲ្យយើងគិតបានច្រើនទេ
maybe then it's time to take a break បែរជាសម្រាប់តិចទៅ and put your phone away បាទដាក់ទូរស័ព្ទទៅកន្លែងណាមួយឲ្យផុតទៅ and maybe look out of the window ឬមួយក៏មកយើងអង្គុយជិតអួចយើងមើលទៅប្អួច and know by doing nothing ហើយ for a moment ហើយបាច់ធ្វើអីទេមក plate ហ្នឹងកុំធ្វើអី and take this moment and realize that by doing nothing you also become your most productive self គឺយើងត្រូវដឹងថាពេលខ្លះនៅពេលដែលយើងអត់បានធ្វើអីហើយយើងសម្លឹងមើលនេះមើលនោះទៅវាអាចធ្វើឲ្យខ្លួនយើងហ្នឹងមានអ្វីមួយដែលគិតឡើងវិញ because this is where your brain can start to be creative នេះគឺជាពេលដែលយើងខួរក្បាលរបស់យើងចាប់ផ្ដើមមាននៅគំនិតច្នៃប្រឌិតមក so third ចឹងទី as we saw in the intro video with the drawings 3នៅពេលដែលយើងមើលនៅក្នុង intro video នៅពេលដែលយើងមើលវីដេអូដែលមុនគេហ្នឹងយើងឃើញមានអីគូ I highly encourage you to sit down with friends as you saw there ហើយខ្ញុំលើកទឹកចិត្តបើសិនជាបងប្អូនឲ្យទៅអង្គុយជាមួយនឹងមិត្តភក្តិរបស់យើង spend time with them and talk about your ideas share them ចំណាយពេលមួយពួកគាត់ហើយចែករំលែកពីភាពច្នៃប្រឌិតពីគំនិតដែលយើងគិតឃើញហ្នឹងជាមួយពួកគាត់ you can talk about these ideas grow them and develop them បាទយើងយកលើកវាឡើងមកហើយយើងនិយាយហើយយើងអភិវឌ្ឍវាធ្វើវាឲ្យលូតលាស់ល្អ So many times I came up with ideas of someone else just by talking and having time with friends ពេលខ្លះយើងពេលខ្លះខ្ញុំអាចមានអ្វីមួយគិតឃើញអ្វីមួយថ្មីនៅខណៈពេលកំពុងនិយាយជាមួយមិត្តភក្តិឬមួយអ្នកដទៃដែលនៅជុំវិញខ្លួនខ្ញុំ Another example that you already did let me come back as a fourth example and exercise to the drawings with the 20 circles ឥឡូវយើងត្រឡប់ទៅមើលរូបដែលយើងគូរនៅលើរង្វង់20ហ្នឹងវិញ You know from experience and also we heard that it's easier to pick ideas if you have many to choose from គឺយើងដឹងយើងបានឃើញហើយយើងក៏បានដឹងយើងទទួលបទពិសោធន៍ថាបើសិនជាយើងមានគំនិតជាច្រើនដែលយើងយកដែលយើងអាចជ្រើសរើសបានគឺយើងងាយនឹងយើងគិតឃើញអីមួយ But maybe if it's just variation let's say if you drew 20 different emojis ឬមួយក៏បើសិនជាបងប្អូននៅលើរង្វង់20ហ្នឹងបងប្អូនគូអា emoji 20ផ្សេងគ្នា So in the end all you have is one idea អ្វីដែលយើងអាចឃើញនៅចុងក្រោយគឺយើងមានគំនិតតែមួយហ្នឹង just in different versions ក៏តែនៅក្នុងបរិបទផ្សេងគ្នា So I want to encourage you to do the challenge again but this time draw squares ឥឡូវខ្ញុំលើកទឹកចិត្តបងប្អូនសាកម្ដងទៀតប៉ុន្តែលើកនេះគូYeah, it makes sense like the square. You see it? Square. Yeah, that's good. Or combine it, circles and squares. ឬមួយក៏យើងគូការ៉េផងគូរង្វង់ផង And then look at it and how many variations do you have? ហើយបងប្អូនមើលទៅថាតើបងប្អូនអាចគិតទៅលើគូអីបានខ្លះ Maybe even compare it with the first drawing you made for this class ក៏ actually. យកអ្វីដែលយើងបានគូពីមុនហ្នឹងយកមកដាក់ចិត្តដែរហើយយើងមើលទៀត All right, last but not least, so next time maybe you see a challenge or a problem. អញ្ចឹងចុងក្រោយទី5បើសិនជាបងប្អូនឃើញនៅឧបសគ្គអ្វីមួយឬក៏បញ្ហាអ្វីមួយ How about you try to draw that problem in a simple way to picture it. ចាំបើសិនបងប្អូនយកបញ្ហាឬក៏ឧបសគ្គដែលយើងមានហ្នឹងយើងយកមកគូនៅក្នុងវិធីមួយដែលស្រួល Maybe extend the drawing with scenes how it led to that problem. គឺគូធម្មតាហើយយើងគូថាតើយើងឃើញអីខ្លះនៅលើបញ្ហាមួយហ្នឹង Maybe draw your feelings in a scene. គូអារម្មណ៍គូស្អីដែលយើងឃើញ And then extend it by ideas that cross your mind and see where it leads you. ហើយបន្តមកទៀតយើងចាប់ផ្ដើមឲ្យវាទៅបណ្ដោយឲ្យវាទៅរហូតអារម្មណ៍របស់យើងគំនិតរបស់យើងចេញមកយើងគូទាំងអស់ទៅថាតើយើងបានប៉ុណ្ណា So today I want to close with this. ឥឡូវខ្ញុំចង់បញ្ចប់ដោយរឿងនេះមួយ Imagine how creativity and taking a first step ហើយយើងចូលយើងគិតហើយថាតើភាពច្នៃប្រឌិតរបស់យើងដែលយើងអាចឈានជំហានទី1 a first step forward that Rit, the seller of the books, គឺនៅជំហានទី1ដែលរិទ្ធដែលយើងបានមើលដែលគាត់លក់សិភៅនៅប្រទេសស្រីហ្នឹង could help overcome his challenge of selling the books to non-existing អាច customers. ជួយគាត់ឲ្យយកឈ្នះនៅលើឧបសគ្គឬក៏នៅលើអ្វីដែលគាត់កំពុងតែមានជួបនៅខណៈពេលដែលគាត់លក់សិភៅហ្នឹង So I believe that for you and for Cambodia, ហើយខ្ញុំជឿថាសម្រាប់អ្នកហើយក៏ដូចគ្នាសម្រាប់កម្ពុជាទាំងមូល creativity is absolutely not a nice to have. បាទភាពច្នៃប្រឌិតគឺពេលខ្លះយើងមិនចង់នឹងបានផង It's a necessity. ក៏ប៉ុន្តែវាសំខាន់ណាស់បងប្អូន So the question I have for you today,
ចឹងសំណួរដែលខ្ញុំសួរបងប្អូននៅល្ងាចនេះនៅពេល So នេះ how will you boost your creativity from now on? ថាតើបងប្អូនបង្កើននៅភាពច្នៃប្រឌិតរបស់បងប្អូនបានយ៉ាងដូចដាច់ចាប់ពីឥឡូវហ្នឹងទៅ Mhm. So you know what? ឥឡូវបងប្អូនដឹងទេ This is not it for today. បាទនៅបន្តិចទៀត Now, same as last week, I have a little exercise for you that comes in a story. បាទដូចសប្តាហ៍មុនអញ្ចឹងគឺមានលំហាត់មួយចំនួនដែលយើងអាចយកមកដើម្បីមើលឡើងវិញគិតឡើងវិញដែលតាក់ទងជាមួយនឹងរឿងដែលយើង Don't worry, there's no countdown this time. You have time. បាច់ភ័យទេយើងអត់មានពេលរាប់ថយក្រោយអីដូចលើមុនទេគឺឥឡូវគិតយ៉ាងណាក៏បានដែរ All right, so imagine yourself, you are part of a space crew. ឥឡូវសម័យមើលឧទាហរណ៍បើសិនជាយើងគឺជាម្នាក់ដែលនៅដែលជាម្នាក់ក្នុងចំណោមពួកអាកាសយានិក And you're flying to the moon, បងប្អូនចាប់ផ្ដើមជិះយានអវកាសហោះទៅភពព្រះច័ន្ទ to the bright side of the moon, so the side we can see here from Earth. បាទទៅហើយយើងមើលអ្វីដែលល្អស្អាតនៅកន្លែងហ្នឹង And you are planning to meet there with the mothership, with another spaceship. បើថាយើងហោះពីនេះទៅយើងទៅជួបយានធំនៅខាងលើដែលគេចាំយើងស្រេចហ្នឹង However, by the time you land, there are some technical problems, difficulties with your ship. ក៏ប៉ុន្តែខណៈពេលដែលយើងទៅដល់ហើយយើងជិតដល់ហើយយើងត្រូវចុះចតក៏ប៉ុន្តែវាមានបញ្ហាបច្ចេកទេសនៅលើ And you and your crew, you're supposed to land 300 kilometers away from the meeting point. ហើយបងប្អូនអ្នកហើយនឹងក្រុមទាំងមូលនៅលើយានហ្នឹងត្រូវចុះចត300ម៉ែត្រ300គីឡូម៉ែត្រឆ្ងាយពីយានធំ So during the landing process and re-entry on the moon, ចឹងចាប់ផ្ដើមដំណើរ some ការ equipment got ដំណើរ damaged. ការនៃការចុះចតយានផ្សេងទៀតដើម្បីឲ្យចុះចតបាន Some equipment got damaged, and it is essential to reach the mothership to have this trip that you will have to walk with your team for 300 kilometers. គឺយើងដឹងថាអ្វីឧបករណ៍មួយចំនួនខូចអស់ក៏ប៉ុន្តែអ្វីយើងទៅធ្វើគឺយើងត្រូវធ្វើដំណើរបានហើយយើងត្រូវចេញពីយានហើយយើង300គីឡូធ្វើយ៉ាងម៉េចឲ្យទៅដល់យានធំ And you are responsible to create the list of the most important items that you can take with you on this trip. ហើយបងប្អូនមានទំនួលខុសត្រូវក្នុងការជ្រើសរើសថាតើត្រូវយករបស់អីខ្លះទៅជាមួយ So you will have to choose what is the priority. ហើយបងប្អូនចាប់ផ្ដើមគិតតើដាក់ទំនួលក៏បានតែយើងដាក់លេខរៀងហើយយើងចង់បានមួយណាមុនចង់បានអីខ្លះ After the assessment of the equipment, there are 8 items that are intact, working, that you can choose from. បាទបន្ទាប់ពីមើលហើយបន្ទាប់ពីគិតឃើញអស់ហើយគឺមាន8ឧបករណ៍ដែលយើងអាចយកទៅបានដែលជាអាទិភាព So we'll just show you an image of the 8 items, ហើយ and យើងអាចមើលឃើញរូបភាពហ្នឹងគឺមាន8ឧបករណ៍ place a number 1 for the most important item, ហើយយើងដាក់អាទិភាពនៅលើរបស់ទាំង8ហ្នឹង and number 2 for the second one, and so forth till 8. អាណាដែលត្រូវការសំខាន់ចាំបាច់បំផុតដាក់លេខ1អាណាបន្ទាប់ទៀតលេខ2 3រហូតដល់លេខ8 And then we'll hear you more about this story next week. ហើយបន្តមកទៀតបងប្អូននឹងឮបន្ថែមទៀតអំពីរឿងនេះនៅសប្តាហ៍ក្រោយ And don't worry, we'll also just post this image so you can print it out or look at it and fill it. បាទយើងអាចដាក់រូបនឹង post ឲ្យបងប្អូនអាច print ចេញឬមួយក៏ screenshot ឬក៏យ៉ាងណាដើម្បីដាក់លេខឲ្យ So thank you very much for joining today. ហើយអរគុណដែលបានចូលរួមនៅលើងាកនេះ And I encourage you to decide on how will you boost your creativity ហើយ from ខ្ញុំ now លើក on. ទឹកចិត្តម្ដងទៀតថាទៅស្វែងរកឡើងវិញថាតើត្រូវធ្វើយ៉ាងដូចម្ដេចដើម្បីបង្កើននៅភាពច្នៃប្រឌិតរបស់យើងចាប់ពីពេលនេះតទៅ Have a great week. Thank you. អរគុណច្រើនជួបគ្នាពេលក្រោយ Bye bye.បាយបាយ